Con cũng đang ạ. Nè. Chà. Nè ai mai vợ vậy? Nhóm mai. Nhóm mai đó đấy. Pì đập cho nam ấy. Pì đập cho nhóm buồn cho nam cả lá. Ôi. Mơ mơ chăm. Nè mình này chăm mê riêng ấy khai nè. Đẹp lịch ấy. Pì đập cho nam ấy. Dập. Đẹp này chăm thấy tiếc. Ôi. លោកស្រីអ្នកកញ្ញាកំពុងតែរងចាំអ្វីទៅរងចាំអីគេរងចាំអីគេរងចាំអីគេ Super HL សម្រាប់បរិខ្សោយសមត្ថភាពកាត់បន្ថយភាពតានតឹងជំនួយតម្រង់នោមមិនធម្មតាទេមានកូនកំមុំមួយតាំងពីធ្លាក់ខ្លួនមីម៉ាយទៅកូនស្អាតនោះស្អាតអូគេចូលស្រីតណ្ដឹងអីវាគ្មានសោះម៉ែក៏អត់កូនក៏អត់រស់នៅផ្ទះសិតតស្រីស្រីឥឡូវទៅបំពឹងស្អីរកតផផមួយមកជួយចាប់កំណើតកុំបានវាមិនគួរណាខ្សត់ខ្លួនដល់បបិនហ្នឹងអើយកូនឯកូនអឺមីកតោម៉ែម៉ែលោរឿងអីហ្នឹងម៉ែអើយកូនណាយើស្រីស្រីហើយកូនឯងមើលរាល់ថ្ងៃមានណាចៃចៅចេបចប់អីទេកូននៅហ្នឹងអាគេឃើញយើងតែពីរនាក់អញ្ចឹងហើយមួយណាខ្ញុំអាណិតមកឯងជាមនុស្សចាស់អីចឹងប៉ាស្លាប់ចោលទៅអញ្ចឹងប៉ាបាក់ចិត្តម៉ែខ្ញុំអត់ដែរឃើញមុខប៉ាសោះនឹងប៉ាឯទេអូវអូវទៅធ្លាប់ពត់អីម៉ែប៉ាស្អីណែអ្នកយយអើចាហេលឺឲ្យកោកកោកមានរឿងអីហេអូយពងភាកសាមួយកូនណារឿងប្តីស្រីហ្នឹងមិនចេះតែឲ្យប្តីផ្ដាស់ទេយើងត្រូវមើលឆ្វេងមើលស្ដាំអ្នកណាដែលយើងទុកដាក់កូនយើងបានទៅហើយអ្នកឯងមានកូនស្រីហ្នឹងខ្ញុំមិនមានកូនប្រុសអូរបស់មានកូនប្រុសបាទកូនប្រុសខ្ញុំដល់2នាក់អស់អញ្ចឹងមានតែយកកៅអីមកជូនភៀវអង្គុយកូនអាយកកៅអីមកភៀវមកហើយយើងត្រូវទុកដាក់កៅអីអីអញ្ចឹងហើយតែកូនមានមួយទេកូនមានតែមួយអីសុយណាបើមាន2ល្អហ្មងលោកកូនចាំពីលោកយកមកទៀតមកឲ្យម្ដាយអង្គុយផងនាង2តាម៉ែខ្ញុំមួយខ្ញុំមួយហ្នឹងចាំតែយកកៅអីមួយទៀតកូនចាំម៉ែអូម្ដាយនាងនៅទីនេះទេអ្នកនៅទីនេះទេលោកបងមានកូន2 2ត្រូវហើយខ្ញុំកូនខ្ញុំមួយខ្ញុំមួយអត់ទេខ្ញុំវាយឲ្យមួយទល់ស្គួតខ្ញុំសុខចិត្តដណ្ដឹងឯងហីអាមិនបោះវាយកូនមួយឲ្យស្គួតឲ្យសុខចិត្តទុកដណ្ដឹងខ្លួនឯងអាទុកឲ្យវាខ្ញុំចាស់ទុំមកនិយាយលេងនេះអ្នកអើចាយើងវាចាស់ទុំហើយលោកបងមានកូន2ហ៎កូន2ហ្នឹងហ្នឹងហើយកំមុំកំមុំអស់ហើយកូនខ្ញុំកូនប្រុសកូនប្រុសបាទអូអាពួកហ្នឹងប្រកែសុទ្ធណាពីដាក់ហ្នឹងសុទ្ធអត់មានម៉ោងទៅនេះទេអូខ្ញុំកូនខ្ញុំក៏ប្រកែដែរប្រកែដែរសុទ្ធស្អីបាល់ឡាបាទឲ្យលេងឈ្នះកូនខ្ញុំទេអូអានោះសុទ្ធមកគ្រាប់5,000 6,000កូនខ្ញុំចាំអាកតញ្ញាស្អីគេនោះប្រកែលេខ1ហើយអញ្ចឹងលេខ1ហើយលេខ1ប្រកែសុទ្ធមិនងាយចូលទេងាប់បាយល្មមល្មមសុទ្ធចាំតែចូលម្នាក់ម្នាក់ឯងប្រកែប្រកែខាងចាប់អញ្ចឹងឧទាហរណ៍គេសុទ្ធលើម្នាក់ឯងចាប់ណាចាប់លើខ្ញុំចាប់លើមិនចុះមកគេសុទ្ធឆ្វេងចាប់ឆ្វេងអញ្ចឹងសុទ្ធស្ដាំចាប់ស្ដាំចុះសុទ្ធក្រុមចាប់ក្រុមចាចាប់ក្រុមអសុទ្ធសុទ្ធចំក្រុមធ្វើម៉េចទៅស្លឹកជើងតក់ចាចាប់ដៃមិនចង់ជាប់ងាប់លើជើងធាក់ចូលបាត់ហើយអត់ទៅជួនមិនចូលទេជួនកាលទៅរើយចំចំកូនខ្ញុំឯងសាក់ចូលហើយអើកូនខ្ញុំងាយចូលទេបើថាខ្ញុំអាហ្នឹងហែងសើយម៉ែបានឯងផតណែឯងអត់ចូលផ្លុកមកហ្នឹងងាប់បាយខ្ញុំវាកំឡុងចាស់ឯលោហែងសើយនេះនេះនេះអូយម៉ែអ្នកណាគេមកពីណាគេកូនខ្ញុំហ្មងហ្នឹងកូនហ្នឹងហ្នឹងហើយអូយកូនស្អាតស្អាតណាអាវខ្មៅនេះបងគេអន្តិតចាអូយអាវខ្មៅញឹមស្រស់ហ្មងអន្តិតអាសរនឹងបងអត់មួយនោះខ្ញុំដូចណាមុខណាមុខនោះណាណាមុខទៅស៊ីការជួបខ្ញុំម្ដងលួចស្បែកជើងគេមកគូអូចេះនិយាយហើយ4គូនិយាយវាតែមកគូអូនិយាយបលើសបំដឹងឯងកុំនិយាយដែរសួរស្បែកជើងលបងពាក់ហ្នឹងវាលួចគេផងកុំដឹងនេះចាអ្នកឯងម៉ាយវើយខ្ញុំម៉ាយខ្ញុំម៉ាយដែរហ្នឹង2 10ឆ្នាំហើយ2 10ឆ្នាំខ្ញុំ9ឆ្នាំកន្លះមើលមើលចឹងអ្នកមានតែចាំមេរៀនអីខ្លះណាដែរភ្លេចអស់ហើយពី10ឆ្នាំហើយតែនៅចាំតែទៀតអើយហេមកអះហេហើយគេកូនលោកបងហ្នឹងមិនមានតម្រេះវិជាខាងស្អីខាងផ្នែកខាងសិល្បៈខ្ញុំចូលចិត្តណាចាអូអាមុសភាពអូហេខ្ញុំមិនអួតទេពូជម៉ូខ្ញុំដូចដឹងស្រាប់ហើយរោស៊ីខ្ពស់អូ
รอสิคว้าบาดโอ้ขยมรอนเนี่ยเมียนเนี่ยไอ้จังคือปากกายเอาแต่ทเวกาควรเรียนมังปกปุ๊บก็ยังสลายมังบาดข้างล่างทนาวดให้อมวยเนาะอ๋อสิยัยมาแบบเก้ปีเปียนแต่กระแบบสลายเย็นเนาะซุปเปอร์เอชเอลสำหรับบุรุษสาวสมรรถภาพการบรรทอนเพียบตันตังจำนวนดำร้องนุ่ม